Bong smart on smart, chong cry kang pro trout chop coke, cry bubbles go snai lang tan sua. Chun song sai chmura sarun, pet pro, ayu dop from bay chenam, mintilum no knong pum, pray clong, kum rocat, srop num kravan, throat ban samatak chap cot clun, cry to tool ban peep bandang pee, satray manet chmu kurt sarret, ayu size up from bay chenam, ruh no pum wheel, kum some round, srop num kravan, throat chim at night mankat, rabah chun rong kru, chmu ha vo chaw, pee bot room pet chimui, koning, chia anity chun, ayu. ក្រោមដល់5ឆ្នាំដែលបានប្រព្រឹត្តកាលពីថ្ងៃទី30ខែមេសាឆ្នាំ2023វេលាម៉ោង1:30នាទីយប់នៅឯភូមិព្រៃខ្លងយោងតាមការបំភ្លឺពីជនរងគ្រោះឈ្មោះហវចបានឲ្យដឹងថានៅថ្ងៃទី23ខែមេសាឆ្នាំ2023វេលាម៉ោង14:30នាទីរសៀលជនសង្ស័យដែលជាសង្សាររបស់នាងឈ្មោះរ៉ាសរុនបានជិះម៉ូតូទៅឌុបនាងនិងមិត្តភក្តិ មនៈឈ្មោះរ៉ាតវតីពីមុខសាលាបឋមសិក្សាវិលដើម្បីនាំគ្នាទៅញ៉ាំអីនៅកញ្ចុះមួយកន្លែងស្ថិតនៅក្នុងភូមិព្រែកបីឃុំសំរោងស្រុកភ្នំក្រវាញខេត្តពោធិ៍សាត់ជាមួយមិត្តប្រុសម្នាក់ទៀតឈ្មោះបឿភេទប្រុសអាយុ14ឆ្នាំរស់នៅភូមិព្រៃស្មាច់ឃុំរកាតស្រុកភ្នំក្រវាញដែលត្រូវជាសង្សាររបស់ឈ្មោះរ៉ាតវតីដោយនាំគ្នាទៅអង្គុយញ៉ាំអីនៅទីនោះសកម្មភាពនេះបានធ្វើជារៀងរាល់ថ្ងៃ រហូតដល់ថ្ងៃទី30ខែមេសាឆ្នាំ2023ពួកនាងបាននាំគ្នាអង្គុយលេងរហូតដល់យប់ជ្រៅវេលាម៉ោង1:30នាទីរំលងអាធ្រាត្រព្រមទាំងបានជ្រុលជ្រួសជាមួយគ្នារួមរះនៅយប់នោះហើយក្រោយមកម្ដាយនាងក៏បានជជែកសួរដឹងរឿងរ៉ាវហេតុផលអស់ក៏បាននាំនាងទៅដាក់ពាក្យបណ្ដឹងដឹងសង្សារតែម្ដងដោយឡែកលោកវរៈសណៃតូកឹមវិចិត្រអធិការរងនៃអធិការ ស្រុកភ្នំក្រវាញបានបញ្ជាក់ឲ្យដឹងថាចំពោះករណីនេះសមត្ថកិច្ច បញ្ជូនជនសង្ស័យទៅកាន់សាលាដំបងខេត្តដើម្បីចាត់ការតាមនីតិវិធីផងដែរសូមបញ្ជាក់ផងដែរថានេះជាមេរៀនជីវិតដែលប្អូនៗយុវវ័យគួរពិចារណាឲ្យបានល្អិតល្អន់មុនសម្រេចចិត្តធ្វើអ្វីមួយដែលសង្គមមិនទទួលស្គាល់និងខុសយ៉ាងធ្ងន់ធ្ងរទៅលើវប្បធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរដែលបានបន្សល់តាំងពីបុរាណកាលមកប៉ុន្តែយ៉ាងណាមហាជនក៏បានសំណូមពរដល់អាជ្ញា ធម៌សមត្ថកិច្ចក៏ដូចជាតឡាការផងដែរលើករណីមួយនេះដោយពួកគេដាក់ជាសំណួរថាតើពិតជាខុសតើភាគីបរោះតែម្ខាងឬយ៉ាងណាបើពួកគេទាំងពីរនាក់ស្ម័គ្រចិត្តប្រព្រឹត្តកំហុសនេះជាមួយគ្នាដោយគ្មានការបង្ខិតបង្ខំនោះទេទោះបីភាគីជនរងគ្រោះជាអនិច្ចជនក៏ពិតមែនប៉ុន្តែតាមចម្លើយសារភាពគឺនាងបានដឹងយ៉ាងច្បាស់ពីបំណងសង្សាររបស់នាងដូច្នេះបាប់ក៏គួរថ្លឹងថ្លែង លើចំណុចនេះផងដែរព្រោះជាការស្ម័គ្រចិត្តទាំងសងខាងមិនមែនជាការបង្ខិតបង្ខំឡើយ